Hello. ថ្ងៃនេះរវល់តាំងពីព្រឹករហូតដល់ស្មានមិនទាន់បានរៀបចំឡាយទេបងអូនអើយញ៉ាំនំទាំងអស់គ្នាបងប្អូននំមីទីងអនឡាញឆ្ងាញ់ណាគេថានំខ្មែរយើងតាធ្វើពីអង្ករសួស្តីអ្នកជើងអស់គ្នាមកចាយអត់បងប្អូនមកបែបមកបែបស៊ីនស៊ីនមកហត់កាងងារពេកនឹកណាស់បងស្រីអរគុណច្រើនចាប់ដែរមកដល់ផ្ទះវិញហើយមេអូមកតាំងសមវិញអ្នកចិត្តរលាយតាំងសមវិញហ៎តែអឡាញ់តែសេតរឿង TikTok មានបញ្ហាហើយយ៉ាងនេះមកនេះគាត់ក៏បាក់ភ្នែកឡើងកាងារតម្លាក់ដៃល្អចុះហ្មងថ្ងៃនេះគាត់ក៏បាក់ភ្នែកឡើងមកកាងារតម្លាក់ដៃចុះថ្ងៃនេះខ្ញុំថាធ្វើខ្លួនឡាយតើឥឡូវមិនបាច់ទៅឡាយអញ្ចឹងមកអឺធ្វើការម្ដងម្ដងចង់ទាំងខួរក្បាលបងប្អូនណាមិនស្រួលទេចង់និយាយស្មុគស្មាញហត់លុយណាហត់លុយខ្លាំងខ្ញុំកុំបានអីអេសមិនដឹងមានប៉ុណ្ណាបងប្អូនញ៉ាំញ៉ាំដល់ហើយបងរីអ្ហាបងនេះមកនេះមើលឃើញក្រែមហ៎នេះញ៉ាំនំហ៎បងប្អូនតែងខ្លួនក៏តែងខ្លួនក៏ស្អាតដែរចា៎ខ្ញុំនិយាយចង់ចូលរួមអបអរសាទរចែបានបេប៊ីសំបំណងប្រាថ្នាអត់ទាន់បានផងបងខ្ញុំអត់ទាន់បានទេខ្ញុំក៏មានកូនដែរមានកូនខ្ញុំប្រាប់ហើយនេះបងនេះនេះនេះក្នុងនេះទៅសួរបងវណ្ណាទៅយ៉ាងបើអត់ទេបងអញឡើងទៅគោះទ្វារនៅលើឲ្យយកកាបូបចុះមកកាបូបខ្ញុំលើការងារហត់លុយបងប្អូនមកសិនអូនមកសិនអ
មុខស្រីនអានេះអានេះផ្លែកឡុងកងយកមួយទៅបងយកអីគេបងយកអីគេអានេះសាច់ទេបងប្អូនយកតាអូនថ្ងៃខ្ញុំយកកូនតាតាំងពីកាលមកខ្ញុំអត់ដែរអត់យកកូនទេហើយខ្ញុំអត់ដែរនេះទេគឺខ្ញុំយកកូនរហូតប៉ុន្តែគ្រាន់ថាខ្ញុំអត់ដឹងថាម៉េចដែរយកអត់មានកូនចឹងណាហ្នឹងហ្នឹងតែកាន់តែក្មេងទៅក្មេងទៅអរគុណច្រើនអបចិត្តអរគុណហត់នឿយណាស់បងប្អូនណាសុំទៅក្រែមមួយវាឡើងពណ៌ទៅហួងៃដល់ហត់នឿយខ្លាំងពេកមានអារម្មណ៍ថាចំណាយអ្នកធ្វើការវិញតើនិយាយមែនណាអ្នកធ្វើការដល់ខែដឹងតែបោះប្រាក់ខែតែយើងអ្នករកស៊ីតើអត់ខំប្រឹងអត់បានទេសម្ញក៏អត់បានញ៉ាំសាកេទៀតឲ្យអូនចាបងញ៉ាំសាកេយូយូពេកដឹងតែអត់មានអូនិយាយទៅខ្ញុំអត់ដែរការពារបងតាំងពីការមកគឺយើងយកកូនរហូតប៉ុន្តែគ្រាន់ថាអត់មានអញ្ចឹងណាបងអត់ទាន់អត់មានខ្ញុំអត់ដឹងថាមកពីមូលហេតុអីដែរហើយខ្ញុំក៏អត់មានពេលវេលាបានទៅមើលពេទ្យដែរអញ្ចឹងណាចាំងៀមច្រើនពេកឃើញគេការកណ្ដាខ្ញុំគេចិត្តកាត់កូនទៀតហើយហើយខ្ញុំជាប់មានហងបងប្អូនណាបាក់ចិត្តណាយប់មិញដល់ផ្ទះមកបានអូនអូមិនសឹងខ្ញុំមកដល់ផ្ទះតាំងម៉ោង4ណាបងម៉ោង4ល្ងាចណារោឡាយដែរប៉ុន្តែហត់ពេកយោចែកុំខំពេកនិយាយទៅចិត្តថាអត់ខំដែរតែនៅតែខំមកដល់ខាងសុំហ្នឹងពេលល្ងាចតែហងៃចង់បានកូនមិននិយាយពីសុខភាពវិញសុខភាពខ្ញុំក៏ល្អសុខភាពប្តីខ្ញុំក៏ល្អតាមមានតាមមានក្នុងមិនសាកថ្មជីវិតខ្លះទៅកាងារធំពេកបងប្អូនណាហងៃមើលកាងារតូចទេបងប្អូនអ្នកគាត់ចង់បាត់មុខមុនមុខជាប់មុខស្នាមបងប្អូនណាជាមួយនឹងឈុតកូនភ្លោះផាន់យើងនេះបងប្អូន
ជួយគ្រប់បងអានឹងថ្មីហ៎អញ្ចឹងកុំយកទៅណាបងអាយយកទៅបោកពីលហើយហោពាក់អានឹងពាក់មាសចាស់មិញហ៎មាសហ៎តែបងប្អូនអើយចាស់នេះដាក់ពីដៃចុះហ្មងរវល់ខាងពេកនេះយកមាសមកតាបងប្អូនហើយមកពីខ្ញុំកាំងយូរច្រើនណាមាសមាសកោខ្ញុំត្រូវពាក់សកោនឹងឡាយតែបងប្អូនតែដោយសារអូយអត់មានអារម្មណ៍ធ្វើខ្លួនទេដល់ពេលដាក់ពីដៃអត់ចុះចឹងកាងារមិនកាមានលុយល្មមមិនមិនសូវអីពេលយើងមានលុយកាន់តែច្រើនកាន់តាលក្ខណៈថាកាន់តែហត់នឿយណាមែនគាត់មិនតែឃើញមុខចាក៏ហត់ចំនួនហត់ណាស់ការងាររាល់ថ្ងៃហត់ណាស់មានសួរចាចាអូនមានសួរច្រឡំថាលោកស្រីមានកូនដោយសារព័ត៌មានផ្សាយខុសខ្ញុំខំចូលផេកដែលផ្សាយខុសថាផ្សាយខុសហើយសង្ឃឹមថាគេនឹងសុំទោសលោកស្រីហើយកែតម្រូវឡើងវិញនិយាយទៅផេកមួយចំនួនដែលយកផនគេទៅផ្សាយហ្នឹងមិនមែនជាព័ត៌មានទេផេកខ្លះក៏ចង់បានតែវិយូទេហើយមានផេកអស់ហ្នឹងហើយដែលធ្វើឲ្យសង្គមយើងមានការចលាចលហ៎ដោយសារគាត់ផ្សាយដេះដាស់ខុសការពិតនេះសុខគំទូហ៎មកកន់ហោអូនចាំជាងអឺមិនចាយលក់មកក៏មានគេយកច្រឡំច្រើនម៉ែអត់តមានកូនទេបានគំតមើលទៅអស់កម្លាំងណាស់ចា៎ថ្ងៃនេះតាំងពីបើកភ្នែកមកម៉ោង6ព្រឹកណាបងប្អូនតែម៉ោង7ការងារប្រឡាក់ប្រដៅចុះហ្នឹងការងាររហូតចង់បានអីអេសណាអ៊ំអាយុ16ឆ្នាំញ៉ាំបានអត់អាយុ16ឆ្នាំបើធាត់ខ្លាំងលើគីឡូចាំញ៉ាំតាតឲ្យញ៉ាំម្ដងមួយគ្រាប់ទេញ៉ាំម្ដងកន្លះគ្រាប់ចង់ឃើញចារណាទៅលេងប្រទេសឥណ្ឌាមានពេលបណ្ដាលេងចូលហើយរងថ្ងៃទៅសាងពួកថ្ងៃមុនក៏ទៅធ្វើការដែរប៉ុន្តែឆ្លៀតថតរូបដើម្បីបង្ហោះឲ្យ fan ឃើញចឹងទៅចាយសរុំលក់មិនខ្មិច
សរុប25ដុល្លារអូន baby យ៉ាងយើង25ដុល្លារណាអូខេបងញ៉ាំមកញ៉ាំនេះញ៉ាំផ្អែមទៅមកចាក់ដល់លេងបើដល់លេងប្រាប់ថាដល់លេងងប់ចិត្តអកុហកអត់លាក់បាំងទេហងៃកូនញុំកាំងនេះហោស៊ីមាននៅលើសូសមីឌាអញ្ចឹងខ្ញុំអត់កុហកទេមិនធ្វើការមិនត្រូវធ្វើការព្រោះការងារខ្ញុំការងារពិតប្រកបនៅយងបងញ៉ាំចូលឃើញ sweet sweet ចាបងនិយាយទៅដែលបងញ៉ាំគឺអញ្ចឹងគាត់ថាយើងធ្វើការអញ្ចឹងណានេះសកេនៅផ្ទះខ្ញុំហ្នឹងបងប្អូនអោះមកកន្លងណៅបែកខ້ອຍទៅទូចចង់ឃើញអ៊ំដាណានិងអ៊ំទឹកសោភាអ្នកមានសុខវិសាស្និទ្ធស្នាលដូចមុនអោឲ្យតែមានពេលយើងស្និទ្ធស្នាលហើយXS អស់មកប៉ុង20ដុល្លារអូន XS មកប៉ុង20ដុល្លារណា4ថ្ងៃសក់3គីឡូចង់ជួបចាស់ផ្ទាល់អូនលក់ XS មួយឡូម៉ាន XS មួយឡូ192បង XS មួយឡូ192បងណាមកចាររលងមកណាមកស៊ីនហ្មងអូនមកស៊ីនហ្មងនេះហើឈុតកូនភ្លោះនេះអូននេះឈុតកូនភ្លោះនេះអូយញ៉ាំច្រើនពេកទេនេះអញ្ចឹងឡើងទៅមើល10នាទីជាញ៉ាំហូនអូខ្ញុំញ៉ាំតាំងមុនឡាយមើលញ៉ាំតាំងមុនជុចឡាយញ៉ាំនេះអស់4-5ហ៎នំនេះធ្វើពីអង្ករខ្មែរយើងហ៎ញ៉ាំទៅនំនេះឃើញក្នុង Facebook អ่ะញ៉ាំហើយអ
មើលចាញ់ញ៉ាំស្រត់ទឹកមាត់និយាយទៅណាមកញ៉ាំញ៉ាំច្រើនបងសួស្តីចៃម្ដងមកថៃអីមិនឡាយម្នាក់ឯងអញ្ចឹងឡាយម្នាក់ឯងតាំងដើមមកតាកូនតាំងដើមមកអីឡាយយ៉ាងម្នាក់ឯងទេវាផ្លៃហងថ្ងៃនេះមកលោកស្រីនៅទៅហត់ណាស់សម្រាប់ខ្លះទៅសម្រាប់បានទេបងប្អូននិយាយត្រង់ខ្ញុំដឹងខ្ញុំមានកម្មពីអីឬមកមិនខ្មិចទេខ្ញុំមួយក៏មិនខ្ញុំឆ្ងល់ដែរអូខ្ជិលនិយាយនិយាយវាកាត់គាត់តានិយាយមកថាខ្ញុំអត់ចូលចិត្តអ្នកដែលធ្វើការមកខ្ញុំទៅបានហើយចែបើសិនជាខ្ញុំយកចែបានដឹងល្អមិនទេអត់យល់ចាំអត់ចិត្តនៅណាគេមិញសួរសរោមបេប៊ីយ៉ាណាចាំបងប្អូននេះគឺជាប្រភេទសរោមបេប៊ីយ៉ាអញ្ចឹងសរោមនេះម្ដប $25ទីថ្ងៃនេះយើងថែមជូនជាមួយនឹងក្រែមម្ដាំហើយនឹងម្សៅផាត់មួយណាសរោមនេះគឺជួយបន្តស្បែកមុខល្អណាបងប្អូនអរគ្នាឥឡូវបងប្អូនឃើញទេចាយដល់ណាអត់មាន make up អត់មានអីទេប៉ុន្តែគឺមានភាពជឿជាក់ចុច like យកហ្មងអត់ខ្វល់ចង់និយាយអញ្ចឹងអូនឹងឲ្យគាត់តឲ្យគាត់យកនេះចេញតិចទៅចាំមិនឲ្យថតទៅមិនឲ្យជាប់គាត់មកនេះញ៉ាំញ៉ាំទៀតណានេះទៀតអូខេឈុតកូនខ្លួនយ៉ាងឡើងលក់ដាច់ចឹងបងប្អូនមេសួរចាចាបងមេសួរខ្លាច់សេតបងប្អូនហើយចង់បានរៀងស្អាតត្រូវប្រៃអះសួស្តីដាលីសួស្តីញ៉ា
អាចអេសម្រាប់រៀងបកកាយណា4ថ្ងៃស្រក3គីឡូបងប្អូនណា4ថ្ងៃស្រក3គីឡូនេះថាចង់គិតច្រើនទេបងប្អូនហើយយើងត្រូវធៀមយកកូនផងទៅពេលទៅការងារវាសំពីតការងារសពគ្រប់បែបយ៉ាងទាំងអស់ឥឡូវបងប្អូនបងប្អូនណាដែលគាត់ចង់បានសាប៊ូខាត់ស្បែកចឹងបងប្អូនណាចាឥឡូវនេះយើងមានប្រម៉ូសិនជាមួយនឹងសាប៊ូខាត់ស្បែកផងយើងទិញម្ដងថែមទឹកអប់មួយអឺអូនជួយលើកអានេះដាក់នេះតិចចិត្តដៃគេណាទឹកអប់ថែមអីអីផងគេអានេះផងនេះដាក់មកដាក់មកចិត្តមកតោះបងប្អូនចាអ្នកដែលគាត់ចែកដំណាមើលទៅហត់ហើយអូហត់ខ្លាំងបងប្អូនហើយអត់មានពេលទៅណែជុំការខ្ញុំអង្គុយធ្វើការខ្ញុំអង្គុយធ្វើការពេលខ្លះខ្ញុំចុកចាប់ដល់ចុកក្បាលចុកដល់មកកណាត់ក្រោមនេះខ្ញុំចុកខ្លាំងមែនតើខ្ញុំហត់ខ្ញុំពេកយងមានធ្វើអីទេហងៃហត់ណាស់តោះអឺជម្រាបសួរ idol របស់ខ្ញុំឥឡូវនេះមានសាច់មានឈាមណាស់ហើយស្អាតជាងមុនអរគុណច្រើនអូនអរគុណតោះឥឡូវនេះបងប្អូនអ្នកដែលគាត់ចង់បានប្រម៉ូសិនសាប៊ូណាចាប្រម៉ូសិនសាប៊ូខាត់ស្បែកផងយើងមួយ10ដុល្លារបងប្អូនទិញមួយដបខ្ញុំថែមជាមួយទឹកអប់ឲ្យម្ដងបងប្អូនទិញ2ដប18ដុល្លារបងថែមជាមួយនឹងចាទឹកអប់ឲ្យ2ដបហើយថែមជាមួយនឹងសេវា25ខែក្រុងណាអ្នកដែលគាត់ចង់នេះទលក់បង1ឡូ100អឺ1ឡូ96ដុល្លារអញ្ចឹងបើសិនបងប្អូនយកមកកេះឡើងទៅគឺយើងគិតតម្លៃធូរថ្លៃណាមកកេះវាមាន2ឡូបងប្អូនចាហើយសូមធានាថាបងប្អូនអ្នកដែលគាត់ចង់សខ្លាំងគឺគាត់ដោះជាមួយសាប៊ូខាត់ស្បែកនេះគឺធានាសតែម្ដងពីព្រោះគេសាប៊ូនេះផលិតឡើងមកដើម្បីអ្នកដែលគាត់ខ្ជិលអ្នកដែលគាត់មានពេលខាត់ស្បែកអ្នកដែលគាត់មានពេលលាបឡេអញ្ចឹងសូមបញ្ជាក់ម្ដងទៀតថាសាប៊ូខាត់ស្បែកនេះមួយដប10ដុល្លារទិញមួយដបថែមទឹកអប់មួយដបទិញ2ដបចុះតម្លៃនៅសល់ត្រឹមតែ18ដុល្លារថែមជាមួយទឹកអប់2ដបថែមសេវា25ខាត់ក្រុងអ្នកដែលគាត់ចង់បានគាត់ចង់សាឡបងយកទៅដល់យើងញីទៅដៃម្ខាងចំនួន2នាទីទៅអ្នកដែលគាត់ចង់សខ្លាំងញីរហូត2នាទីចាំយើងលាងទឹកសម្អាតចេញអញ្ចឹងនេះគឺជាប្រភេទនិងរបៀបនៅក្នុងការប្រើជាមួយនឹងសាប៊ូខាត់ស្បែកផងយើងចាអញ្ចឹងអត់ដែលមានទេណាបងប្អូនជាមួយនឹង promotion នេះចាមួយដប10ដុល្លារបងប្អូនអរគ្នាចាហើយមួយទៀតបងប្អូនជាមួយនឹងឡេលាបភ្លៀកផងយើងចាឡេលាបភ្លៀកផងយើងក៏ទុំតែចូលស្តុកដូចគ្នាចាមួយដប20ដុល្លារបងប្អូននិយាយថាសាច់ឡេនេះតែមួយគ្មានពីរហ្មងណាបងប្អូនណាចាតនីតែម្ដងចំពោះឡេលាបភ្លៀកចានេះបងប្អូនឡេលាបភ្លៀកផងយើងនេះចាគឺមួយដប20ដុល្លារចំណុះ20ក្រាមចំណុះ20ក្រាមបងណាចាច្រើនជាងមុនបងប្អូនអ្នកគ្នាណាច្រើនជាងមុនសម្រាប់អ្នកគាត់មានឃ្លៀកខ្មៅឃ្លៀកដុំពកចាឃ្លៀកគាត់ខ្មៅខ្លាំងក្រាំងខ្លាំងបងប្អូនអ្នកគ្នាចាហើយបើសិនជាយើងចង់បាត់លឿនតែម្ដងបងប្អូនណាចាប្រើជាមួយនឹងទឹកថូនើចានេះទឹកថូនើទឹកថូនើជូតឃ្លៀកនេះបងប្អូនអ្នកគ្នាចាមួយដប5ដុល្លារបងណាចាទឹកថូនើជូតឃ្លៀកមួយដប5ដុល្លារចាអ្នកគាត់ចង់បានបងឆាតចូលពេកណាបងប្អូនចានេះចាទឹកថូនើនេះបងប្អូនចង់ឲ្យសឃ្លៀកលឿនចង់ឲ្យម៉ាត់ឃ្លៀកលឿនចង់ឲ្យលក្ខណៈថាបាត់រាល់បញ្ហាលឿនបងប្អូនជូតទឹកថូនើឲ្យបងប្អូនលាបជាមួយនឹងឡេលាបឃ្លៀកផងយើងឡេលាបឃ្លៀកមួយខ្លង20ដុល្លារចាហើយឡេទឹកទឹកថូនើ
toner នេះ5ដុល្លារអញ្ចឹងបងប្អូនមួយឈុតនេះ25ណាបើបងប្អូនយកមួយឈុតខ្ញុំហ្វ្រីសេវាជូនតែម្ដង25ខែក្រុងអ្នកដែលគាត់មានបញ្ហាឃ្លៀកធំខ្លាំងខ្លាំងជាពិសេសប្រុសគាត់អាចប្រើបានណាលេលីឃ្លៀកនេះប្រើបានបងប្អូនអ្នកគ្នាប្រើបានលេលីឃ្លៀកនេះចាអ្នកដែលគាត់ចង់បានបងឆាតចូលផេកណាចង់បានបងឆាតចូលផេកឬមកតេតងទិញពីតំណាងចៃចាយខ្ញុំលេលីឃ្លៀកយកចាប់ពី6ឡើងទៅគឺតម្លៃបោះដុំពិសេសជូនណាបងប្អូនចាលេលីឃ្លៀកនេះមួយខ្លងចា20ដុល្លារបងប្អូនប្រើជាមួយនឹងចាទឹកថុនជួយឃ្លៀក25ហ្វ្រីសេវាបងប្អូនជូន25ខែក្រុងអ្នកគាត់មានបញ្ហាខ្លាំងបងខ្ញុំធានាតែម្ដងអ្នកគាត់ប្រើផលិតផលលេលីឃ្លៀកពីមុនមកត្រូវគាត់ប្រើជាមួយនេះខ្ញុំធានាណាចា20ដុល្លារបងអើយប្រើមិនងាយអស់ទេប្រើរាប់ខែប្រើកាន់ឆ្នាំមកពីព្រួយគេយើងលាបឃ្លៀកតែតិចហ្នឹងហើយបងប្អូនប្រើតែមកយកឃើញផលហ្មងសម្រាប់អ្នកគាត់ធំក្លិនឃ្លៀកខ្លាំងឬមកគាត់ឃ្លៀកគាត់ក្រាំងខ្លាំងណាអញ្ចឹងបងប្អូនអាចប្រើប្រាស់បានបងប្អូនណាចង់ប្រើខ្លាំងណាស់តែអត់លុយជូនបងប្អូនហេងតោះឥឡូវនេះសូមបញ្ជាក់មួយទៀតជាមួយនឹងឈុតកូនភ្លូផាន់យើងឈុតកូនភ្លូផាន់យើងកំពុងតែល្បីផ្ទុះទីផ្សារមែនទែនសម្រាប់អ្នកដែលគាត់ប្រើប្រាស់ផលិតផលគេពីមុនមកអត់ត្រូវគាត់ប្រើប្រាស់ជាមួយនឹងឈុតកូនភ្លូផាន់យើងតែមួយយប់ឯងឃើញផលតែម្ដងអ្វីដែលសំខាន់អ្នកដែលគាត់ចង់ប្រើអ្នកគាត់មានបញ្ហាចង់ព្យាបាល4យប់5យប់ឃើញផលអត់ត្រូវសងលុយវិញបងផលិតផលផាន់ខ្ញុំនេះប្រើមិនមែនកាន់តែយូរកាន់តែស្ដើងមុខទេណាអ្នកដែលគាត់ស្ដើងមុខគាត់ប្រើស្បែកមុខគាត់ក្រាស់ទៅហើយសទៀតពីព្រោះឯងគេបញ្ហាអ្នកដែលគាត់មុខស្ដើងខ្លាំងគាត់ប្រើផលិតផលអត់ត្រូវទេកាន់តែប្រើផលិតផលឲ្យសមុខគាត់កាន់តែស្ដើងមុខគាត់កាន់តែឡើងសរសៃមុខគាត់កាន់តែក្តៅអញ្ចឹងទី1បងប្អូនចាបិទជាមួយនឹងម៉ាស់ផងខ្ញុំសិនបងប្អូនណាចាទី1បងប្អូនបិទម៉ាស់សិនបិទម៉ាស់មករយៈពេលកន្លះម៉ោងហើយចាំបងប្អូនប្រើជាមួយនឹងផលិតផលពីព្រោះម៉ាស់សំខាន់ណាបងប្អូនអ្នកគ្នាព្រោះម៉ាស់នេះផ្ដោតសំខាន់ទៅលើអ្នកដែលគាត់មានប្រតិកម្មក្រហមមុខទៀតចាម៉ាស់នេះសម្រាប់អ្នកដែលគាត់មានប្រតិកម្មក្រហមមុខបិទចំនួនកន្លះម៉ោងលាងសម្អាតមុខចេញដោយទឹកធម្មតាហើយបងប្អូនប្រើប្រាស់ជាមួយផលិតផលបង4ថ្ងៃ5ថ្ងៃក្រោយអត់ឃើញផលសងលុយវិញហើយម៉ាស់នេះកំពុងតែមានប្រូម៉ូសិនដូចគ្នាបងទិញម៉ាស់មកប្រអប់ថែមទឹកអប់មួយដបចាទិញ2ប្រអប់18ដុល្លារថែមទឹកអប់2ដបហ្វ្រីជាមួយនឹងកន្លើផាត់ភ្នែកមួយចាអ្នកដែលគាត់ចង់បានបងប្អូនអាចឆាតតាក់ទងតាមដំណាងចៃចៃខ្ញុំបានណាសំណប់ចិត្តណាជាពិសេសឈុតកូនភ្លោះតាមដងឈុតកូនភ្លោះក្មេងទៅតែធំចាកំពុងតែឡើងខ្លួនណាមានមុនឡើងខ្លួនណាបងប្អូនទាំងអស់គ្នាចាប្រើជាមួយនឹងឈុតកូនភ្លោះពណ៌មាសចាឈុតនេះប្រើបានទាំងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីប៉ុន្តែអ្នកដែលគាត់មានស្បែកមុខស្ដើងឡើងកសៃនឹងក្មេងទៅតែធំសួរថាតើធំអាយុប្រហែលបង2 3ដល់10គឺយើងប្រើបានហើយអាយុ2 3ដល់10ឆ្នាំគឺប្រើបានណាជាមួយនឹងឈុតកូនភ្លោះផងយើងចាបងប្អូនតាក់តងទិញពីតំណាងចៃចាយយើងណាបងប្អូនណាចាចង់បានបងប្អូនអាចឆាតចូលផេកឬមួយក៏ចង់យកទៅលក់បន្ត10ឈុត200បងប្អូនណាចាស្មើមួយឈុតតែ20ដុល្លារទេបងប្អូនចង់បានបងប្អូនឆាតចូលផេកឥឡូវនេះចាហើយយើងមានលក់រាយទៀតឧទាហរណ៍បងប្អូនទិញមួយឈុតទៅបងប្អូនអស់លេពេលយប់បងប្អូនយកលេពេលយប់អស់លេពេលថ្ងៃបងប្អូនយកលេពេលថ្ងៃអស់ហ្វូមបងប្អូនយកហ្វូមខ្ញុំសូមនិយាយប្រាប់ពីតម្លៃមួយមួយទី1ហ្វូមលាងមុខ5ដុល្លារទី2លេពេលយប់15ដុល្លារទី3លេពេលថ្ងៃ10ដុល្លារអញ្ចឹងមកចុះគ្នាមួយឈុតនេះ30ទិញថ្ងៃនេះមកឈុត30ថែមជូនជាមួយនឹងសេរ៉ូមដបចាទិញលេមួយឈុត30ដុល្លារថែមជូនជាមួយសេរ៉ូមដបណាមកណាចាអានេះឈុតបំបត្តិមុនបាត់ជាប់បាត់ស្នាមថែមសេរ៉ូមដបថែមលេលាបព្រិចដាំត្រង់មួយនេះឈុត30នេះឈុត30បងណាចាទិញ2ឈុតចាទិញ2ឈុតណាទិញ2ឈុត50 discount ឲ្យសល់50ដុល្លារឯងថែមសរុំ2ដបថែមលេលេប្រិកដាំត្រង់2ដបហ្វ្រីសេវាអញ្ចឹងអ្នកដែលគាត់ចង់បានឈុត30ដុល្លារចាបងប្អូនបាត់មុនបាត់ជាប់បាត់ស្នាមឈុតកូនភ្លោះណាចាអ្នកដែលគាត់ចង់បានបងឆាតចូលផេកឥឡូវនេះចង់បានឆាតចូលផេកឥឡូវនេះបងណាចាបងប្អូនចង់បានឆាតចូលផេកបងប្អូនតម្លាក់លេខបុកទីតាំងឆាតចូលផេកចាតោះបងប្អូនអ្នកដែលគាត់ចង់យកទៅលក់បន្តឬមួយក៏អ្នកដែលគាត់ចង់ចែកចាយបន្តបងប្អូនអាចឆាតចូលផេកបានណាចា
ល្អប្រាខ្លាំងចាអរគុណច្រើនសំណប់ចិត្តទាំងអស់គ្នាចាអរគុណច្រើនអ្វីដែលសំខាន់ណាបងប្អូនទាំងអស់គ្នាចាចង់ប្រើផលិតផលបងប្អូនចាប្រើជាមួយនឹង NNP នេះបងប្អូនលេនេះបងប្អូនចាលេចូលច្បារផងយើងលាបសលាបសមកមកណាល្ងាចនេះខ្ញុំស្ប៉ាស្បែកទៀតទេបងប្អូនចាល្ងាចនេះស្ប៉ាស្បែកទៀតហើយស្ប៉ាស្បែកហើយលាបលេស្ប៉ាស្បែកហើយលាបលេបងប្អូនចាគឺតនីសតែម្ដងណាបងប្អូនណាចាអញ្ចឹងអ្នកដែលគាត់ចង់បានជាមួយនឹងបញ្ហាបំបត្តិសង្វាបំបត្តិស្នាមជួយឲ្យសខ្លាំងបងប្អូនចាប្រើប្រាស់ទាំងអស់គ្នាជាមួយនឹងចាផលិតផល NNP ផងយើងចាជាមួយនឹងផលិតផល NNP ផងយើងណាបងប្អូនអ្នកគ្នាតោះឥឡូវនេះអ្នកដែលគាត់ចង់បានបងប្អូនឆាតចូលភ័យឬមកកតតឹងទិញតាមដំណាងចៃឆាយយើងណាមកណាចាមកឈុតនេះ30ដុល្លារថែមសេវាហ្វ្រីសេវាជូនបងប្អូន25ខែក្រុងចាតោះឥឡូវនេះសម្រាប់អ្នកដែលគាត់ចង់បានសាប៊ូកក់សក់បញ្ឈប់ការជ្រុះជួយដោះសក់ថ្មីបងណាចាសាប៊ូកក់សក់បញ្ឈប់ការជ្រុះជួយដោះសក់ថ្មីប្រកាយមែនតើបងប្អូនចាអ្នកដែលគាត់ចង់បានដោះសក់លឿនបងប្អូនណាចាប្រើប្រាស់ជាមួយនឹងសាប៊ូកក់សក់បញ្ឈប់ការជ្រុះជួយដោះសក់ថ្មីប៉ាកែលេខ1តែម្ដងចាអ្នកដែលគាត់ចង់បានបងឆាតចូលเพจទាំងអស់គ្នាចង់បានឆាតចូលเพจណាចាបាញ់ឈប់ការជ្រុះជួយដោះសក់ថ្មីមិនថាប្រុសមិនថាស្រីបងប្អូនប្រើបានទាំងអស់តែម្ដងហើយសាប៊ូនេះខ្ញុំលក់បាន5ឆ្នាំជាងណាខែ8និង6ឆ្នាំហើយបងប្អូនអ្នកគ្នាស្រ័យសមុទ្រធម្មជាតិ NNP ចាទិញ1ថែម1បងណាចាមក10 15ដុល្លារបងទិញថ្ងៃនេះខ្ញុំថែមជូនទិញ1ថែម1ហ្មង15ដុល្លារបាន2ណាបងណាចាស្រ័យសមុទ្រធម្មជាតិ NNP ទិញ1ថែម1ចាខលឡាស៊ី Q10 បងបងអូនអូនចាខលឡាស៊ី Q10 1កំប៉ុងខលឡាស៊ី Q10 1កំប៉ុងបងណាចា1កំប៉ុង12ដុល្លារទិញ1ថែម1ទិញ1ថែម1យកតែស្ប៉ា1កញ្ចប់ប្រហែលចាស្ប៉ាមួយកញ្ចប់5ដុល្លារអូនសម្លាញ់ចាយកតែស្ប៉ាមួយកញ្ចប់5ដុល្លារស្ប៉ានេះគឺថាស្ប៉ាឲ្យភ្លាមគឺឃើញផ្លាច់ភ្លាមតែម្ដងចាស្ប៉ាភ្លាមផ្លាច់ភ្លាមណាអូនណាចាតនីតែម្ដងចាតោះអ្នកដែលគាត់ចង់បានបងឆាតចូលពេកចង់បានឆាតចូលភេទឬមួយក៏តកតងទិញពីតំណាងចែកចាយបងចាអញ្ចឹងខលស៊ីឈូថែនជាប្រភេទវីតាមីនដែលជួយបំបត្តិស្នាមជួមស្នាមអាចរុយហើយជួយធ្វើឲ្យស្បែកយើងសចេញមកខាងក្នុងបាត់មុនក្នុងមុនខ្លួនប៉ាកែលេខ1តែម្ដងណាចាជាមួយនឹងខលស៊ីឈូថែនមួយកំប៉ុង12ដុល្លារបងប្អូនទិញមួយកំប៉ុងថែមួយកំប៉ុងចាណាមួយកំប៉ុងទិញមួយកំប៉ុងថែមួយកំប៉ុងបងចាហើយសារាយសមុទ្រចឹងដែរសារាយសមុទ្រមួយកំប៉ុង15ដុល្លារទិញមួយថែមួយដូចគ្នា12ដុល្លារទិញមួយថែមួយ15ដុល្លារទិញមួយថែមួយចាំបងប្អូនចង់បានបងប្អូនឆាតចូលពេកឥឡូវនេះណាចាថ្ងៃនេះទិញអីក៏មានប្រូម៉ូសិនជូនបងប្អូនដែរណាចាទិញជាមួយនឹងឈុតកូនភ្លោះក៏មានប្រូម៉ូសិននិយាយរួមទៅអីវ៉ាន់នៅខាងមុខនេះគឺដាក់ប្រូម៉ូសិនជូនបងប្អូនទាំងអស់តែម្ដងហើយសម្រាប់អ្នកដែលគាត់ចង់ចូលរស់ស៊ីបងប្អូនអាចចូលរស់ស៊ីបានតាមរយៈដំណាងចាយចាយឬមួយក៏អាចឆាតចូលពេកបានណាបងប្អូនអ្នកគ្នាចាឥឡូវអរគុណបងប្អូនច្រើនមែនតើសម្រាប់អ្នកដែលគាត់ចង់យកអីវ៉ាន់ទៅលក់បន្តឬមួយក៏ចង់ចូលជាដំណាងចាយចាយបងប្អូនអាចទទួលតាមដំណាងចាយចាយខ្ញុំបានណាបងប្អូនណាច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 ាអាចតងបានបានអូនបានអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បានបងប្អូនទាំងអស់គ្នាចាយកទៅលក់បន្តបងប្អូនណាឆាតចូលភ័យទាំងអស់គ្នាឬមួយក៏តាក់តងទិញពីតំណាងចាយចាយទាំងអស់គ្នាណាចាខ្ញុំប្រើរួចហើយស្ប៉ាល្អណាស់អូយអូនអើយស្ប៉ាល្អខ្លាំងមែនតើអូនស្ប៉ាអូនអាចស្ប៉ាភ្លាមគឺឃើញផលភ្លាមភ្លាមតែម្ដងស្ប៉ាភ្លាមគឺឃើញផលភ្លាមភ្លាមតែម្ដងណាអូនណាចាតនីតែម្ដងចាខ្ញុំប្រើរួចហើយល្អប្រើចាអូននិយាយរួមទៅគឺស្ប៉ានេះគឺប្រើហើយគឺឃើញផលភ្លាមភ្លាមណាអូនណាចាហើយវាលក្ខណៈថាវាអត់ល្មោះអត់ឈួលក្លិនទៀតសម្រាប់អ្នកដែលគាត់ទំតែឆ្លងទលេហើយគឺគាត់អាចប្រើបានដែរបងប្អូនចាអ្នកដែលគាត់ឆ្លងទលេហើយគាត់ប្រើបានដែរអញ្ចឹង
សរុបឲ្យខ្លីមកវិញសម្រាប់អ្នកដែលគាត់ចង់យកទ្រូបន្តឬមួយក៏គាត់ចង់សាប៊ូកក់សក់សាប៊ូកក់សក់មក $13សាប៊ូកក់សក់$13ណាបងប្អូនចានេះចាឲ្យយើងប្រើប្រាស់ជាមួយនឹងចាយើងប្រើប្រាស់ជាមួយនឹងស្ប៉ាអញ្ចឹងមួយឈុតនេះ19យកមួយឈុតនេះហ្វ្រីសេវាជូនបងប្អូនតែម្ដងចាយកមួយឈុតនេះហ្វ្រីសេវាជូនណាបងប្អូនអរគុណចាតោះអញ្ចឹងអរគុណបងប្អូនច្រើនមែនតែនសម្រាប់ការចូលមើលនៅក្នុងថ្ងៃនេះថ្ងៃនេះ live បានតិចដោយសារមានការងារច្រើនទៀតបងប្អូនអរគុណឲ្យឆ្លៀត live បានប៉ាជាកន្លះម៉ោងហើយណែនាំផលិតផលបានប្រហែលជាជាង10នាទីទេពីព្រោះគេអត់បាននៅលេងសើចជាមួយបងប្អូនច្រើនដោយសារការងារច្រើនមែនតែននៅក្នុងថ្ងៃនេះចាហើយTikTok មានបញ្ហាទៀតឡើងសេតហ្មងតោះឥឡូវនេះអរគុណច្រើនមែនតែនបងប្អូនចាជំរាបលាសិនណាណាចាបងប្អូនចង់បានបងប្អូនអាចតាក់ទងទិញពីតំណែងចៃចាខ្ញុំបានឬមួយក៏ចង់ចូលរោស៊ីបងប្អូនអាចឆាតចូល page ឬមួយក៏តាក់ទងតំណែងបានចាXS ប៉ុន្មាន XS មកកំប៉ុង20ដុល្លារ4ថ្ងៃស្រក3គីឡូណា XS 1កំប៉ុង20ដុល្លារ4ថ្ងៃស្រក3គីឡូណាបងប្អូនចាអញ្ចឹងអរគុណច្រើនបងប្អូនអ្នកគ្នាដែលគាត់ចង់បានណាចាយកស្ប៉ា4កញ្ចប់គិតសេវាអត់បងបោះចារហូតអូខេអូនយកស្ប៉ា4កញ្ចប់បងអត់គិតសេវាទេហ្វ្រីសេវាជូនតោះស្ប៉ា4កញ្ចប់អូននេះល្អខ្លាំងណាស់អូនឯងស្ប៉ាហើយស្ប៉ានេះអូនប្រើបាន2ដងបើសិនជាអូនស្ប៉ាពេញខ្លួនណាប្រើបាន2ដងអូនដាក់មកកណាត់មកកណាត់មកកណាត់ទៅស្ប៉ាបាន2ដងអូយប្រកែណាអូនហើយស្ប៉ាហ្នឹងចាឆាតចូលផេកអូនឆាតចូលផេកទៅបងគិតតម្លៃពិសេសជូនអ่ะបងហ្វ្រីសេវាជូនណាយកបងប្អូនអញ្ចឹងអរគុណច្រើនណាបងប្អូនអរគុណច្រើនចា